ដោយបន្លំខ្លួនធ្វើជាលោកលីអូនឹងទៅបានយាយអំពីនៅម៉ានាងនឹងគឺសប្បាយជាខ្លាំងនៅក្លឹមសារដែលលីអូតែងតែសរសេរមកកាន់នាងជារៀងរាល់ថ្ងៃបានធ្វើឲ្យនាងមានការសប្បាយចិត្តជាខ្លាំងចំណែកឯអារីសលោកក៏មានការសប្បាយចិត្តផងដែរបាទពួកគេទាំងពីរនេះក៏បាននាំគ្នាជិះកង់កំដរនៅម៉ាទៅបន្ទាប់មកទៀតនាងនឹងក៏មានសង្សាររួចទៅហើយបាទហើយសង្សាររបស់នាងនឹងគឺជាប្អូនប្រុសរបស់លោកហើយម្យ៉ាងទៀតស្រាប់តែនាងក៏មានជំងឺ
វ៉ាអ៊ីនធឺណិតមកប៉ះពាល់នាងបានបន្តមកទៀតនៅក្នុងផ្ទះយាយរបស់ខ្លួនគឺតែងតែមានក្មេងស្រីជាច្រើនបាទគឺមកលេងផ្ទះរបស់នាងនឹងហើយអ្នកទាំងពីរក៏តែងតែមកលេងនៅមកផងដែរបាទថ្ងៃមួយពួកគេក៏បានកែច្នៃឡានរបស់ខ្លួនដើម្បីការពារវិទ្យុសកម្មពីអ៊ីនធឺណិតនឹងបាននាំនាងនឹងជិះដើរលេងជុំវិញព្រមទាំងមើលទស្សនវិជ្ជាថ្ងៃលិចជាមួយនឹងគ្នាទៅរហូតដល់យប់ហើយពួកគេក៏បានត្រឡប់មកវិញបាទពេលនោះលោកក៏បាននិយាយប្រាប់ការពិតទៅកាន់នៅមកថាតាមពិតនឹងខ្លួនគឺជាអ្នកសរសេរសម្បត្តិទៅកាន់នាងទេគឺមិនមែនជាលោកលីអូទេបាទបានធ្វើឲ្យនាងនឹងគឺមិនអាចទទួលយកបានឡើយហើយនាងក៏ចាប់ផ្ដើមហូរឈាមច្រមុះទៀតទៅពួកគេក៏បានត្រឡប់មកកាន់ផ្ទះវិញស្រាប់តែលីអូក៏បានមកកាន់ផ្ទះរបស់នាងផងដែរហើយគេនឹងក៏បានយកបាច់ផ្កាមកជាមួយទៀតបាទហើយនៅវេលាយប់នោះពួកគេនឹងក៏បានជួបជុំគ្នាធ្វើកម្មវិធីជួបជុំលក្ខណៈគ្រូសានឹងដោយណូម៉ានឹងហើយនឹងលោកលីអូនក៏បានរួមស្នូជាមួយនឹងគ្នាទៅចំណែកឯនៅឯសាលារៀនហារីគឺកំពុងតែអង្គុយតែម្នាក់ឯងស្រាប់តែមាននារីម្នាក់ក៏បានចេញមកហើយក៏បានសួរទៅកាន់ថាតើលោកលីអូនឹងនៅឯណាវិញហើយគេនឹងក៏បានប្រាប់ថាខ្លួននឹងគឺជាសង្សាររបស់លោកលីអូនឹងលោកនឹងក៏បានយករឿងនឹងទៅស៊ូនាំលោកលីអូហើយនៅពេលនោះលោកលីអូនក៏បានប្រាប់ថាប៉ិតមែននេះនឹងគឺជាសង្សាររបស់ខ្លួនមែនគឺនៅពេលដែលលោកសំបែកណូម៉ានឹងគេនឹងក៏បានតាក់ទងជាមួយនឹងនាងទៅបាទតែក្រោយមកខ្លួនក៏បានដឹងថាមនុស្សដែលខ្លួនស្រឡាញ់ប៉ិតប្រកបនឹងគឺជាណូម៉ាហារីនឹងក៏បានឲ្យគេទៅដោះស្រាយរឿងរ៉ាវទាំងអស់នឹងឲ្យដាច់ស្រេចទៅដោយបាននិយាយប្រាប់ថាឲ្យលោកនឹងគឺទៅនិយាយប្រាប់ការពិតទៅកាន់នាងដើម្បីកុំឲ្យនាងពិបាកចិត្តណាប៉ុន្តែខ្លួនគឺមិនអាចនិយាយប្រាប់នាងបានឡើយហើយអ្នកទាំងពីរក៏បាននាំណូម៉ានឹងដើរជុំវិញផ្ទះរបស់នាងនឹងស្រាប់តែពេលនោះក៏មានសត្វមេអំបៅមួយក៏បានហៅមកទុំស្មារបស់ហារីដែលឃើញបែបនេះនាងនឹងហើយនឹងលីអូនក៏បានយកទូរស័ព្ទមកថតនឹងនៅពេលនោះស្រាប់តែណូម៉ាក៏បានឃើញរូបថតនៅក្នុងទូរស័ព្ទដៃរបស់លោកលីអូននឹងគេនឹងក៏បានយកមកមើលគឺជារូបពួកគេដែលកំពុងថើបពកិបកោយគ្នានឹងហើយនៅពេលនោះលីអូក៏បានប្រាប់នាងថាគេនឹងគឺជាមិត្តភក្តិរបស់ខ្លួនទេនៅពេលនោះនាងក៏បានសួរទៅកាន់លោកហារីថាតើនេះគឺជាការពិតឬក៏អត់ពីព្រោះតានាងគឺបាននិយាយថាបើសិនជាហារីនិយាយថាមែនឬក៏មិនមែនគឺនាងគឺជឿទាំងអស់ហារីនឹងក៏បានឆ្លើយទាំងស្ទាក់ស្ទើរថាពួកគេទាំងពីរនឹងគឺជាមិត្តភក្តិនឹងគ្នាទៅបានធ្វើឲ្យនាងនឹងខឹងនឹងអ្នកទាំងពីរជាខ្លាំងបាទពួកគេនឹងក៏បានត្រឡប់មកកាន់ផ្ទះវិញហារីហើយនឹងលីអូនក៏មានការឈ្លោះប្រកែកគ្នាដោយសារតែលីអូនគឺបានធ្វើឲ្យណូម៉ានឹងមានការឈឺចិត្តហើយលីអូនក៏បានតបទៅវិញថាម៉េចបានជាហារីអាយមានការខ្វល់ខ្វាយពីណូម៉ាម៉េចតើបងស្រឡាញ់នាងមែននៅពេលនោះហារីក៏បាននិយាយទៅវិញថាខ្លួននឹងគឺស្រឡាញ់នាងមែនចំណែកឯណូម៉ាគឺក៏មានចិត្តចាប់ផ្ដើមនឹកគិតទៅដល់លោកហារីដែរមើលទៅខ្លួនដូចជាស្រឡាញ់លោកហារីវិញហើយបាទថ្ងៃបន្តមកទៀតហារីក៏បានមកសុំជួបណូម៉ានឹងដើម្បីនិយាយរឿងម្យ៉ាងប្រាប់នាងនឹងប៉ុន្តែនាងគឺមិនព្រមចេញមកជួបលោកទេដោយអុសកលាយអញ្ចឹងទៅតាមពិតនឹងខ្លួននឹងក៏ស្រឡាញ់លោកហារីនឹងរួចបាត់ទៅហើយបាទហើយហារីនឹងក៏បានបើកឡានត្រឡប់មកកាន់ផ្ទះវិញស្រាប់តែមិត្តភក្តិរបស់គេក៏បានខលមកប្រាប់ថាប្អូនប្រុសរបស់ឯងគឺកំពុងតែផឹកស្រានៅហាងមួយកន្លែងណាហើយរូបគេនឹងក៏បានទៅយកប្អូនប្រុសរបស់គេដើម្បីត្រឡប់មកកាន់ផ្ទះវិញណានៅតាមផ្លូវប្អូនប្រុសរបស់គេនឹងក៏បានគិតយ៉ាងច្បាស់ថាខ្លួនពិតជាមិនស័ក្តិសមនឹងស្រឡាញ់ណូម៉ាទេហើយគេនឹងក៏បានសម្រេចចិត្តបកគោលនាងនឹងទៅឲ្យលោកទៅតែគណៈពេលនោះស្រាប់តែអ្នកទាំងពីរក៏បានជួបគ្រូថ្នាក់សាលាចរហើយហារីនឹងក៏បានស្លាប់បាត់ទៅដំណឹងនឹងគឺបានមកដល់ណូម៉ាគឺនាងមានការពិបាកចិត្តជាខ្លាំងស្ទើរតែមិនអាចទទួលយកនៅអាដំណឹងមួយនឹងបានហើយនាងនឹងក៏បានទៅមើលហារីទោះបីជានាងមានជំងឺយ៉ាងណាក៏ដោយទៅប៉ុន្តែមុននឹងទៅនឹងយាយរបស់ខ្លួនក៏បានយកប្រដាប់ថតសម្លេងរបស់ហារីដែលទុកឲ្យនាងនឹងហើយនាងនឹងក៏បានយកវាមកស្ដាប់ទៅតាមពិតគឺលោកគឺស្រឡាញ់នាងខ្លាំងណាស់ហើយនឹងបានរៀបរាប់ពីទំហំស្នេហារបស់ខ្លួនចំពោះនាងទៀតផងបាទរំពេចនោះស្រាប់តែមានមេអំបៅហៅមករកនាងគឺជាមេអំបៅដែលធ្លាប់ទុំលើស្មារបស់លោកហាននឹងឯងចុងក្រោយពួកគេក៏បានមកធ្វើពិធីបន់ស្រប់ឲ្យលោកហារីហើយនាងក៏បានបន្តការរស់នៅរបស់នាងដោយបានសម្រេចក្តីប្រាថ្នារបស់នាងគឺជាអ្នកបើកយួនហោះទៅអរគុណច្រើនសម្រាប់ការតាមដានរឿងនេះហើយយើងជួបគ្នាជាមួយនឹងរឿងថ្មីបន្តទៀតនៅពេលនេះអេដមីនរំដួលមកវិញសូមលាសិនហើយបាយបាយ